សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំមកដល់ទីតាំងយក្សាសង្ហាមបងអូននៅភូមិថ្មគោមួយបងប្អូនចាហើយឥឡូវនេះអ្នកគ្រូរបស់យើងកំពុងធ្វើការ check link ជាមួយនឹងខាងកវ៉ាត់សួស្តីបង ជួយព្រោះទឹកអូបនេះវាអត់សូវអូបចិត្តដូចក្លិន បងខ្ញុំចង់សួរបងបន្តិចថាកន្លងពេលដែលបងបើកបានរយៈពេលមួយខែជាងហ្នឹងណាចំណូលបងបានប៉ុន្មានដែរ ខែដំបូងខែ4 500 បាន4 500រួចជួលថ្លៃផ្ទះអស់ហ្មងណាបង អត់ទេ ទាំងអស់ហ្មង អើមុនអស់ហើយជាបានលៀនទេ មួយលានអូមួយលានបែរថាយើងបាន250ត្រូវហ៎ OK អញ្ចឹងខែនេះយើងអត់ទាន់ដឹងថាយើងបានប៉ុន្មានទេត្រូវហ៎បង អត់តនេះផង OK ដោយសាររាងធ្លាក់ភ្លៀងដែរអញ្ចឹងយើងក៏ត្រូវការ ជាកមិនចាញ់ខែមុន ចាព្យាករក៏អត់ចាញ់គ្នាដែរត្រូវហ៎អូអញ្ចឹងថាទីតាំងបងនៅនេះបងជួលគេត្រូវហ៎ ជួគេដែរ អូជួលគេអញ្ចឹងរួចខ្លួនត្រឹមតែមួយខែដំបូងបងបាន250បាទអូហេងហេងបងឥឡូវនេះអ្នកគ្រូក៏បងធ្វើការនេះអូយជូតសម្អាតឲ្យទៀតចាយើងត្រូវដឹងថាការរៀបចំហាងបែបម៉េចអីអញ្ចឹងបងប្អូនតាគ្នាចាអញ្ចឹងបងប្អូនចាមួយខែជាងគឺចំណេញបានចាមួយលានណាបងប្អូនតាគ្នាចាហ្នឹងហើយអរគុណ។